នេះគឺជាផលិតឡើងតាមស្តង់ដារអន្តរជាតិដោយម៉ាស៊ីនស្វ័យប្រវត្តិមានអនាម័យល្អដែលផ្ដល់នូវគុណភាពខ្ពស់ប្រសើរគ្មានគូប្រៀបទទួលស្គាល់ Whisky Original ពិតប្រាកដស្រា Whisky ឈានមុខគេនៅក្នុងប្រទេសកម្ពុជា slogan របស់ Super Whisky គឺ Super Whisky នេះគេគ្រប់ទីកន្លែងនឹងមានម៉ូតូ100គ្រឿងលោកអ្នកសម្រាប់លោកអ្នកធ្វើការឈ្នះរង្វាន់គ្រាន់តែបើកកម្រិតឡប់ដើម្បីផ្ទៀងយករង្វាន់ម៉ូតូ100គ្រឿងរួមជាមួយទឹកប្រាក់2800លានរៀលចាប់ពី1ដុល្លារដល់100ដុល្លារប្រសិនលោកអ្នកគោះបាទហើយបើកកម្រិតបើកកម្រិតឡប់ដើម្បីទទួលមើលឲ្យច្បាស់ទទួលរង្វាន់ឆាំពីនជាភេសជ្ជៈប៉ូវកម្លាំងលេខ1របស់លោកអ្នកឆាំពីនសម្បូរទៅដោយសារធាតុផ្សំជួយឲ្យធម្មពលរាងកាយលោកអ្នកស្មារតីល្អមិនថាលោកអ្នកបំពេញការងារនៅហត់យ៉ាងណាឆាំពីននៅតែជួយលោកអ្នកឲ្យសម្រេចដល់គោលដៅសម្រាប់លោកអ្នកបានគ្រប់ពេលភេសជ្ជៈឆាំពីនប៉ូវកម្លាំងធម្មពលដ៏អស្ចារ្យបាទប្រើប្រាស់នៅម៉ាស៊ីនចូលស្រូវយ៉ាងណាផ្ដល់នៅជីវភាពទូទៅការងារក៏ជោគជ័យប្រមូលផលក៏លឿនទាន់ចិត្តជាមួយនឹងសេវាកម្មបង់រំលោះក៏រហ័សទាន់ចិត្តម៉ាស៊ីនចូលស្រូវយ៉ាងណាផលិតផលរបស់ប្រទេសជប៉ុននាំចូលប្រាច់មុខដោយក្រុមហ៊ុនគុងនួនគ្រប់ពីសាវើកបាទសម្រាប់ការងារគ្រប់ជោគជ័យហើយនៅមានទៀតគឺម៉ាស៊ីនហ៊ីណូតាស៊ីសាំងតិចស្រួលប្រើបន្ទាប់បីប្រើច្រើនម៉ាស៊ីនក៏អត់ក្តៅធានារយៈពេលមួយឆ្នាំប្រៃហ៊ីណូតាសន្សំថាវិការនិងពេលវេលាហ៊ីណូតាសម្រាប់ក្រីប្រាថ្នារបស់លោកអ្នកបានលោកស្រីប្រិយមិត្តទស្សនិកជននិងទូរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីបីគូបានកន្លងផុតទៅហើយហើយឥឡូវនេះឈានចូលទៅដល់គូពិសេសទី4ដូច្នេះនាងខ្ញុំសូមអរគុណលោកអ្នកនាងមកតាមដានទស្សនាជាបន្តទៀតជាមួយនឹងគូពិសេសទី4ដែលនាងខ្ញុំសូមជម្រាបជូនអំពីសមាជិករបស់កីឡាករទាំងពីរដូចតទៅបង្គោលក្រហមកីឡាករឆៃមាសទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាប្រដាល់សម្រងកោងកីឡាខេត្តបាត់ដំបងរីឯបង្គោលខៀវកីឡាករសឹមវណ្ណដេតទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់ថ្មគោលខណ្ឌពោធិ៍សែនជ័យបាទជាបន្តទៀតខ្ញុំបាទក៏សូមជម្រាបជូននៅប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរបាទមង្គលក្រហមនេះមានឈ្មោះថាឆៃមាសអាយុ26ឆ្នាំកម្ពស់ 1.65 ទម្ងន់57គីឡូក្រាមបាទស្រុកកំណើតនៅភូមិថ្មីឃុំព្រៃតូចស្រុកមូងរស័យខេត្តបាត់ដំបងក្លបប្រកួតបានចំនួន70ដងឈ្នះ59ដងចាញ់10ដងស្មើ1ដងផ្ដួលដៃគូសន្លប់ចំនួន14ដងផងដែរប្រកួតលើកចុងក្រោយជាមួយនឹងកីឡាករគួនប៊ុនហ៊ីមលទ្ធផលឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូរបៀបព្រះលក្ខណ៍ពតសីមាជាកូនសិស្សរបស់លោកគ្រូតេងសុកមកពីក្លឹបសំរោងកងកីឡាខេត្តបាត់ដំបងរីឯសឹមមិនដេតអាយុ25ឆ្នាំកំពុង170ទម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតនៅភូមិព្រះធៀតឃុំព្រះធៀតស្រុកកំពង់ត្របែកខេត្តព្រៃវែងក្លឹបប្រកួតបានចំនួន57ដងឈ្នះ44ដងចាញ់8ដងស្មើ5ដងផ្ដួលដៃគូឲ្យសន្លប់ចំនួន30ដងប្រកួតលើកចុងក្រោយជាមួយនឹងកីឡាករសោមវិឆ័យលទ្ធផលឈ្នះដោយពិន្ទុបាយបង្គំគ្រូរបៀបអន្តរីសំដែងរិទ្ធជាកូនសិស្សរបស់លោកគ្រូអែមចាំសុផលមកពីក្លឹបថ្មគូលពូសែនជ័យបាទសូមជម្រាបឲ្យបានជ្រាបជាព័ត៌មានដែរថានៅថ្ងៃទី17នៅក្នុងខែកុម្ភៈបាទកុម្ភៈយើងនឹងមានការប្រគុតបាទកីឡាមិត្តភាពកម្ពុជាអន្តរជាតិកម្ពុជាថៃនឹងចំនួន2គូដែលជាកីឡា idol របស់លោកអ្នកនឹងគឺតែរំចង់ជាមួយនឹងកីឡាករថៃហើយមានកីឡាករនេះកម្ពុជាប៉ះជាមួយនឹងថៃផងដែរបាទហើយនៅក្នុងវត្តមាននោះអ្នកនឹងអាចដឹងថាមានខណ្ឌទល់នឹងខណ្ឌគឺថាខណ្ឌពូសាន់ជ័យប៉ះជាមួយនឹងកីខាងបាទច្បាប់អំពៅអញ្ចឹងចំដំណឹងនេះសូមជម្រាបដល់បងប្អូននៅក្នុងខណ្ឌច្បាប់អំពៅនិងខណ្ឌពូសាន់ជ័យជ្រាបពីព័ត៌មានតែតើនៅខណ្ឌពូសាន់ជ័យនេះសូមអរគុណលោកបុរអភិបាលហែមរិទ្ធដែលលោកតែងតែបានយកចិត្តទុកដាក់គ្រប់វិស័យកីឡាទាំងអស់ទាំងបាល់ទាត់ទាំងបាល់ទះជាពិសេសគឺកីឡាប្រដាល់តែម្ដងដែលបានជួយឧបត្ថម្ភនៅអង្គ100គីឡូក្រាមក្នុងមួយក្លឹបអញ្ចឹងក្នុងខណ្ឌពូសាន់ជ័យមាន4ក្លឹបដែលក្លឹបមួយទទួលបាន100គីឡូក្រាមអង្គជាមួយនឹងទឹកប្រាក់100ដុល្លារបូករួមទៅគឺថាក្នុងមួយខែលោកចំណាយ400ដុល្លារនិងអង្គ400គីឡូក្រាមសូមជួបនឹងជោគជ័យហើយពុទ្ធពរទាំង5ប្រការអាយុវណ្ណៈសុខភាពជាពិសេសគឺថាឲ្យដើរឆ្ងាយពីគ្រឿងញៀនផងសម្រាប់ក្មេងៗចូលហាត់កីឡាគឺសុខភាពមិនមែនយកឲ្យថាគ្រឿងញៀនយកមកធ្វើជាឱសថមួយសម្រាប់ព្យាបាលរោគចិត្តយើងទេបាទអញ្ចឹងសូមបងប្អូនដើរឆ្ងាយពីគ្រឿងញៀនហើយក្នុងនោះលោកហៃរិតក៏សូមអរគុណចំពោះអគ្គនាយកដ្ឋានទទួលបាយ័នដែលតែងតែបានផ្តល់ពេលវេលាល្អៗនាំកីឡាល្អៗដែលជាទីពេញចិត្តតម្រូវឲ្យអ្នកស្នេហាវិស័យកីឡាមានចិត្ត
សប្បាយរីករាយក្នុងការទេសនាជាមួយនីតិកីឡាប្រដាល់ក្បាច់គុណខ្មែរបុរាណរបស់យើងបាទបាទឆ្លៀតក្នុងឱកាសនេះខ្ញុំបាទក៏សូមជម្រាបជូននៅថ្ងៃស្អែកបាទមានការប្រកួតរដូវកាលថ្មីរបស់ស្រាវៀលីអូបាទចាប់ផ្ដើម live ផ្ទាល់បាទឬក៏ផ្សាយផ្ទាល់បាទនៅវេលាម៉ោង 3:30 នាទីគឺចាប់ផ្ដើមធ្វើសន្និសីទខ្សែតអូបាទបាទបញ្ចប់ពីសន្និសីទខ្សែតតែម្ដងអូបាទបញ្ចប់ពីសន្និសីទខ្សែតទៅយើងនឹងធ្វើការប្រកួតទាំង4គូតែម្ដងបាទក្នុងនោះមានកីឡាករកម្ពុជាយើង4រូបដូចជាម៉ឺនសុភាបាទឡុងសុភីវងណ້ອຍនិងពេជ្រសេហាផងដែរនិងកីឡាករថៃចាញ៉ាកដាបានប្រាប់ទៅកីឡាករទាំងពីរថាឲ្យវាយនៅក្នុងថ្ងៃតែមួយបាទសូមគម្រេចចូលរួមទស្សនាបានច្រើនកកនៅវេលាថ្ងៃស្អែកចាប់ដើមសន្និសីទខ្សែតនៅវេលាម៉ោង 3:30 នាទីតទៅសូមអរគុណបាទនៅបន្តការប្រកួតនៅលើសង្វៀនប្រកួតវិញរវាងកីឡាករបង្គោលខៀវសឹមម៉ណ្ឌេតរីឯបង្គោលក្រហមគឺកីឡាករឆៃមីនហើយមានដាក់ចូលបណ្ឌិតវាឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំរបស់បណ្ឌិតឆៃមីនដើរចូលវិញវាមិនខ្លាចទេអត់នេះស្ដាំដែរឆ្វេងរបស់សឹមបណ្ឌិតតឲ្យ1212របស់សឹមបណ្ឌិតវិញតែអត់តាន់ធ្ងន់ទេដូចជាមិនតាន់ក្តៅម៉ាស៊ីនបាទអ្នកទាំងពីរប្រកួតនៅក្នុងទឹកទី1ទេឆ្វេងតាន់ស្ដាំជើងរបស់ឆៃមីនយេស្ដាំតេះតេះរបស់វ៉ាន់ដេតឆ្វេងស្ដាំចាប់អោបជាប់ឆៃមីនធ្វើឲ្យកាត់ឡើងជង្គង់មួយសឹមម៉ាណេតឡើងជង្គង់មួយទៀតឡើងជង្គង់ពីក្រោយរបស់ឆៃមីនម៉ាណេតជាយឹមរើពីខ្លែចាប់អោបឡើងជង្គង់បានមួយរបស់សឹមម៉ាណេតជង្គង់ស្ដាំចាប់ទឹកទី1បាទចាប់ទឹកទីបាទទឹកទី3គូពិសេសទី4ទឹកទី2បាទគូពិសេសទី4ទឹកទី2ជាបន្តឆ្វេងស្ដាំរបស់សឹមម៉ាណេតតាត់ឆ្វេងមួយរបស់វ៉ាន់ដេតក៏ប៉ុន្តែត្រូវបង្គោលក្រហមឆៃមីតាត់ក្រោមដួលទាំងចំហគេហៅថាតាត់ចន្ទុលតាត់ឆ្វេងតាត់ឆ្វេងវាឆ្វេងទៀតបាទធ្វើឲ្យឆៃមីលាល់ដួលទាំងចំហវិញសឹមម៉ាណេតនេះក៏មិនធម្មតាដែរបាការប្រកួតរបស់គេជាមួយសង្សេះច្បងហើយបាសេះច្បងឆៃមាន70ដងហើយសឹមម៉ាណេតនេះទៅតែបាន57ដងទេវាឆ្វេងវាឆ្វេងបំរុងតាត់ឆ្វេងឆៃមានដកគ្លៀបន្តិចតាត់ស្ដាំសងរបស់ឆៃមានម៉ាណេតដើរចូលដើរចូលញាក់បន្តិចឆៃមានធាក់ឆ្វេងច្លោធាក់ឆ្វេងក៏តែវាយឆ្វេងទេសម្រាប់សឹមម៉ាណេតតាត់ឆ្វេងមួយលាន់ណាស់អូអើយតាត់ជើងក្រោមរបស់ឆៃមាសវាយបានដូចពីរដងហើយតាត់ស្ដាំសងឆ្វេងស្ដាំឆ្វេងស្ដាំរបស់ឆៃមាសខំតាត់ឆ្វេងមួយទៀតរបស់សឹមម៉ាណេតតាត់ស្ដាំរបស់ឆៃមាសតាត់ឆ្វេងរបស់ម៉ាណេតតាត់ស្ដាំសងឆ្វេងស្ដាំឆ្វេងស្ដាំទៀតចាប់កាច់គ្នាឡើងជង្គង់របស់វ៉ាន់ដេតឡើងជង្គង់របស់វ៉ាន់ដេតឡើងជង្គង់ពីក្រោយរបស់ឆៃមាសចាប់គ្រាកងារបាទលោកធុនសុភាទាញខ្សែពួររិញកុំឲ្យជាប់ឡើងជង្គង់ពីក្រោយមួយរបស់វ៉ាន់ដេតអាជាស្អីឡើងជង្គង់ពីក្រោយមួយរបស់ឆៃមាសញាប់ពេកអត់ចង់តាន់បាទបន្តការប្រកួតទៀតលោកអាញាក្តាញែងមកក្តាសង្វៀនប្រកួតជាបន្តជាប់ពួររិញបាញ់នេះទាត់ឆ្វេងមួយរបស់សឹមវ៉ាន់ដេតឆៃមាសចាប់ឆ្កែជាប់ចាប់ក៏ប៉ុន្តែឡើងជង្គង់បានមួយពីក្រោយឡើងជង្គង់មួយទៀតពីក្រោយសម្រាប់កីឡាករឆៃមាសបាទទឹកទី2ចិត្តបញ្ចប់ទៅហើយបណ្ដេតដើរចូលរាក់មួយជើងវាឆ្វេងម្ដាយទៀតឆ្វេងស្ដាំឆ្វេងស្ដាំរបស់បណ្ដេតឆៃមាសស្ទុះចូលចាប់អោបតែអត់កើតអោបចង្កេះជាប់លោកអញ្ញាកណ្ដាញែកអាលោកអញ្ញាកណ្ដាប្រាប់ឡោវាអីហើយឆ្វេងមួយរបស់វ៉ាន់ដេតធ្ងន់មែនតើតាត់ឆ្វេងមួយទៀតកុំតែស្ទូចូលតាត់ជើងក្រោមកាច់ព្រួលដល់វ៉ាន់ដេតញាក់មកគូតពូសែនជ័យបាទសឹមវ៉ាន់ដេតនេះបារីអាយឆៃមានមកពីបាត់ដំបងសម្រោងកង់កីឡាខេត្តបាត់ដំបងតោះកាប់គូទៀតចាប់ទឹកទី2
នៅទឹកទាំងក្រៅគូពិសេសទី4ទឹកទី3បាទទឹកទី3ចូលមកដល់ហើយគូទី4គូនេះគឺគូដែលធ្វើការប្រកួតដើម្បីទុកពេលឲ្យម៉ារ៉ាតុនសម្រាប់ជួបគ្នាព្រោះថាទុកពេលឲ្យម៉ារ៉ាតុនសម្រាប់ដើម្បីជួបគ្នានៅពេលដែលចប់គូនេះយ៉ាងណាមិនភ្លេច2បាទម៉ាស៊ីនច្រូតស្រូវយ៉ាងម៉ាដែលផ្ដល់នៅជីវភាពទូតាការងារជោគជ័យប្រម៉ូទផលលឿនទាន់ចិត្តជាមួយនឹងសេវាកម្មបងរំលឹកក៏ទាន់ចិត្តម៉ាស៊ីនច្រូតស្រូវយ៉ាងម៉ាផលិតផលរបស់ប្រទេសជប៉ុននាំចូលផ្ដាច់មុខដោយក្រុមហ៊ុនគង់នួនគ្រប់បាទប្រេងបាទរំអិលបាទ ZS ជាប្រេងដែលផ្ដល់នៅធម្មពលសម្រាប់យានយន្តរបស់លោកអ្នកដែលគួរឲ្យជាទីពេញចិត្តម៉ាស៊ីន Hinota ស៊ីសាំងតិចស្រួលប្រើច្រើនមិនក្តៅធានារយៈពេល1ឆ្នាំ Hinota សន្សំថវិកាគ្រប់ពេលវេលា Hinota សម្រាប់ក្តីប្រាថ្នាបានដូចបំណងយើងមើលតទៀតសម្រាប់កីឡាករបង្គោលក្រហមបាទបង្គោលក្រហមនេះជាកីឡាករឆាយមាសបាទឆាយមាស70ដងណោះលោកម៉ៃទីនថាគាត់សូត្រប្រវត្តិជូនស្ដាប់59ឆ្នាំឯសឹមម៉ាឡេតវិញគឺថា57ដងបាទឆ្នាំអើប្រវត្តិប្រកួតអញ្ចឹងបានន័យថាសឹមម៉ាឡេតហ្នឹងគ្រាន់តែការប្រកួតមិនទាន់ស្មើរបស់កីឡាករឆាយមាសផងបាទតាមទៀតបាទអាយ៉ាអប់បាទឆាយមាសក្រហមខៀវវ៉ាន់ដេតបាទវ៉ាន់ដេតខៀវលើកម្រាលតិចដកឃ្លាបាទឆាយមាសក្រហមជើងរបស់វ៉ាន់ដេតជើងវ៉ាន់ដេតឆាយមាសខាងស្នាមម្ដាយអត់ទាន់ដល់គោលដៅហើយក្រោយចាយមាសផ្អែកគួររេងតិចហើយត្រឡប់វិញបាទជើងរបស់កីឡាករវ៉ាន់ដេតបាទជើងក្រោមបាទជើងក្រោមវាយដៃមួយទៅលើក្បាលពួរកីឡាករចាយមាសអត់ដល់គោលដៅទេជើងរបស់ចាយមាសជង្គង់ចាយមាសចាប់ផ្ដើមបុកចូលតែកីឡាករវ៉ាន់ដេតទប់អញ្ញាក្រាលបំបាត់បំបាច់ធុនសូភាកាត់សេចក្តីនៅក្នុងគូទី4មកទៀតស្រេចយ៉ាងមកតំងដើម្បីឲ្យកីឡាករបុកជើងរបស់បណ្ឌិតដៃរបស់បណ្ឌិតឆាយមាសខាងឆ្វេងស្នាមវ៉ាន់ធូទៅលើកីឡាករបាទកីឡាករបណ្ឌិតឆាយមាសជើងរបស់បណ្ឌិតជើងរបស់បណ្ឌិតខាងម្ដាយរបស់បណ្ឌិតជង្គង់បណ្ឌិតអត់ចូលបុកមកជង្គង់ទៀតទៅលើឆាយមាសវាយក្រាំវាយលើឆេងស្នាមឆ្វេងស្នាមបុកចូលមកត្បឹងហើយអូយរាប់រាប់សិន1រាប់1 2 2ហើយ3 3ហើយ4 4ហើយ5 ហើយ6អីតកាណាឈោស្ទើអញ្ចឹងមានន័យថាមិនអីទេបាទតទៀតសុំលៀងទឹកអាណាម៉ៃតិចបាទអត់តប្រកួតបន្តប្រកួតបន្តវ៉ាន់ដេតបានធ្វើឲ្យរាប់ម្ដងទៅលើកីឡាករឆៃមីហើយជើងរបស់វ៉ាន់ដេតអាឆៃមីខាងស្នាមមកដល់ជើងទៀតឆប់ទៅទី3បណ្ដាគុនខ្មែរគូពិសេសទី4ទឹកទី4បាទទឹកទី4សម្រាប់កីឡាករឆាយមាសជាមួយនឹងសឹមបាន់ដេតតទៅទៀតសិនបាទយ៉ាងណាក៏ដោយ Super Whisky ជាទីពេញចិត្តរបស់លោកអ្នកនាងកញ្ញា slogan របស់ Super Whisky គឺ Super Whisky រីករាយគ្រប់ទីកន្លែងយ៉ាងណាលោកអ្នកត្រូវតែពិនិត្យមើលក៏ដបឲ្យបានច្បាស់កាលណាមានរូបហៅថា Captain ជោគសៀនោះគឺជា Super Whisky ពិតប្រាកដតែបើមិនមែនទេគឺមានអ្នកខ្លែងបន្លំដោយយកពាក្យថា Super Whisky ចេញថ្មីនោះគឺជាការខ្លែងបន្លំទេអញ្ចឹងសូមលោកអ្នកជ្រាបជាព័ត៌មាន First បាទលោកអ្នកពិសោធន៍សម្រាប់គ្រប់ការងារបាទនៅមានទៀតម៉ាស៊ីនចូតស្រូវយ៉ាងម៉ាបានផ្ដល់នៅអត្ថប្រយោជន៍សំខាន់បំផុតសម្រាប់លោកអ្នកជួយឲ្យលោកអ្នកប្រមូលផលបានលឿនជួយការងារលោកអ្នកឲ្យជោគជ័យរហ័សទាន់ចិត្តជាពិសេសសេវាកម្មបង់រំលោះក៏រហ័សទាន់ចិត្តដែរម៉ាស៊ីនចូលសៅយ៉ាន់ម៉ាជាផលិតផលរបស់ប្រទេសជប៉ុននាំចូលផ្នែកមុខដោយក្រុមហ៊ុនគង់នួនគ្រប់បាទឥឡូវបន្តការប្រកួតនៅលើសង្វៀនបាទលោកទុនស្វាចាប់ញ៉ៃកីឡាករទាំងពីរដាក់អពួររេងអាញ់មិញឥឡូវបន្តការប្រកួតទៀតដើរចូលសឹមម៉ាណេតដើរចូលបាទចុងទឹកទី3អាញ់មិញសឹមម៉ាណេតធ្វើឲ្យឆៃមាសរាប់ម្ដងទៅហើយឆ្វេងបាត់កែងរបស់ឆៃមាសទាត់ស្ដាំវាយឆ្វេងសងទៀតសម្រាប់សឹមម៉ាណេតឆៃមាសឆាកចេញរាក់ជើងស្ដាំទាត់ស្ដាំរបស់ឆៃមាសដើរចូលរបស់សឹមម៉ាណេតវាយឆ្វេងម្ដាយដើរចូលទៀតញាក់ញាក់ឆាយមាសកំតែបណ្ឌិតចូលទូវាយឆ្វេងអត់ដល់ញាក់ញាក់ស្ដាំវ
វាយឆ្វេងឡើងជង្គង់ឆ្វេងរបស់ឆៃមាសឡើងជង្គង់ឆ្វេងពីក្រោយរបស់ឆៃមាសដល់កៅគូទៀតដើរចូលសំណេតជ្រូកជើងដើរចូលហើយប៉ុណ្ណេះយ៉ាវាយពោះម្ដាយឆ្វេងរបស់វ៉ាន់ដេតពោះម្ដាយទៀតរបស់វ៉ាន់ដេតបំរុងនឹងខែស្ដាំបាទដើរចូលជ្រូកជើងដើរចូលរាក់ឆ្វេងវាយឆ្វេងទៀតសម្រាប់សំណេតល្អមែនទែនរាក់ស្ដាំជើងទៀតសំណេតគាត់ស្ដាំសងរបស់ឆៃមាសដើរចូលញាក់ស្ដាំញាក់ក្រោមវាយលើ2 3ដៃរបស់សំណេតទួនទួនតែមិនត្រូវចំចំណុចល្អទេប៉ណ្ណេតជាយឹមដើរចូលគាត់ឆ្វេងគាត់ស្ដាំរបស់ឆៃមាសគាត់ឆ្វេងអត់ដកអត់គាត់ចិត្តលអត់ដួលបាទដល់កាប់គូទៀតញាក់បាទតាត់ស្ដាប់ប៉ុន្តែញាក់ស្ដាំតាត់ជើងឆ្វេងវាឆ្វេងទៀតបាទប្រដាល់គុនខ្មែរគូពិសេសទី4ទឹកទី5ជាទឹកដាច់ព្រាត់បាទដាច់ព្រាត់ហើយរវាងកីឡាករបាទសមណេតជាមួយនឹងកីឡាករដែលលោកអ្នកពេញចិត្តគឺកីឡាករឆៃមាសនេះបាទមិញនេះយើងបានទទួលទូរស័ព្ទយ៉ាងច្រើនគប់ទីកន្លែងពីកងមីផងពីបងប្អូនប្រជាពលរដ្ឋបាក់ដាកំពុងចន្លងថាអូយបាទបាយ័នដាក់កែវរំចង់ទៀតហើយសម្រាប់ថ្ងៃទី17ខែកុម្ភៈនេះគាត់ថាអរគុណចំពោះម្ចាស់គុំកងអរគុណចំពោះអគ្គនាយកដ្ឋានទទួលបាយ័នបាទដោយដាក់គេថាអាចដល់ចំតែម្ដងព្រោះថា2 3ដងហើយកែវរំចង់ផ្ដួលកីឡាករថៃហើយមានកីឡាករនីមួយទៀតសម្រាប់បាទខែ2គឺខែកុម្ភៈនេះថ្ងៃ17អញ្ចឹងបងប្អូនបានគាំទ្រហើយទូរស័ព្ទមកខ្ញុំថាសូមអរគុណហើយបានល្អមើលសម្រាប់ថ្ងៃ17ខែកុម្ភៈនេះទៀតបាទកំពុងចឡងបាក់ដាវជាពិសេសខ្សាច់កណ្ដាលរបស់យើងកំពុងចាមកងមាននឹងថាអូពេញចិត្តតែម្ដងតាមដានជាមួយកម្មវិធីរបស់យើងមិនដែលចោលពេលវេលាណាទេហើយសូមជូនដំណឹងរីករាយនេះជូនគណៈពង្រឹងហើយប្រសិទ្ធិពរជ័យជូនគណៈពង្រឹងមូលដ្ឋានរបស់យើងបាក់ដាវកំពុងចឡងផងដែរបាទតាមដានទៀតជង្គង់បាទបុកអរ៉ៃនេះទៀតសំបណ្ឌិតខៀវតៃឡាក្រហមឆៃមាសបាទជើងរបស់កីឡាករបណេតផ្នែកខាងស្ដាំរបស់កីឡាករបាទឆៃមាសវិញបាទទៀតបណ្ឌិតនៅតែធម្មតាធម្មតាអត់ទាន់មានបញ្ហាទេតែកីឡាករឆៃមាសត្រូវរាប់ម្ដងជើងហក់បោះពីចម្ងាយទៅលើកីឡាករឆៃមាសអត់ដល់គោលដៅទៀតបាទទៀតដល់ជើងរបស់កីឡាករឆៃមាសអរ៉េថាបាទបាទទៀតតាមលោកអ្នកកណ្ដាលតាមមើលបន្តិចបាទទៀតដៃរបស់កីឡាករបណ្ឌិតឈប់សានឆៃមាសក៏មកបែកខ្នងមិនអនុញ្ញាតឲ្យប្រកួតហើយក៏មិនឲ្យថែមដែរបាទតតិការអ្នកកណ្ដាលគេបានប្រាប់មិនឲ្យដើរអស់កម្លាំងយើងខ្លួនហើយព្រោះចង់បញ្ចប់ទៅហើយបាទទៀតបាទបាទបាទឡើងបន្តការប្រកួតនៅលើសង្វៀនប្រកួតជាបន្តបាទទឹកទី5ទៅហើយសម្រាប់កីឡាករទាំង2សំមន្ដេតបង្គោលខៀវឆៃមានបង្គោលក្រហមមន្ដេតដើរចូលរហូតបាទដើរចូលទាំងប្រុងព្រៀបទៀតបាទតាំងធំដើរចូលបាទប្រហែលមិនបានទេការប្រកួតប្រហែល1វិនាទីក៏មើងងាយគូប្រកួតឲ្យសោះ1វិនាទីអាចសម្លាប់បានសំមន្ដេតដើរចូលដើរប្រុងព្រៀបដើរចូលជ្រុំជង្គង់ដើរចូលជ្រុំជើងដើរចូលវាក្បាលពោះបានម្ដាយយេឆ្វេងមួយរបស់សំដេតឆៃមានស្ទុះចូលអោបចង្កេះកំតែវ៉ាន់ដេតមិនអាយអោបទេនេះគឺជាចំណុចខ្សោយរបស់វ៉ាន់ដេតឆៃមានជាយមដកឃ្លៀបន្តិចតាត់ស្ដាំមួយជើងហើយឆៃមានវាយស្ដាំកាត់បានម្ដាយវិញចប់ទឹកទី5ទឹកទី5ត្រូវបានបញ្ចប់បាទថាតើកីឡាករបង្គោលក្រហមឬកីឡាករបង្គោលខៀវប្រកួតអំបញ្មិញអ្នកណាជាអ្នកទទួលបានជ័យជំនះនៅក្នុងពេលបន្តិចទៀតនេះឥឡូវនេះលោកធុនសុភីកំពុងតែដើរប្រមូលក្រដាស់ពីអង្គចៅក្រមទាំង5រូបទៅហើយតែទៀតបញ្ជូនក្រដាស់ទៅលើតុគណៈកម្មការវិនិច្ឆ័យថាបង្គោលក្រហមឬបង្គោលខៀវជាអ្នកទទួលបានជ័យជំនះបាទមានលោកនុនវរុមលោកម៉ាក់សុខនលោកប៊ីសុភាពលោកចេកកសលនិងលោកវ៉ាន់សវ័កម្នាក់
ដាក់បន្ទុកឲ្យយ៉ាងសក្រិតបាទចាំមើលមើលមង្គោក្រហមឬមង្គោគៀវនេះជារូបភាពយឺតយឺតតាមាញ់មិញឆ្វេងស្ដាំឆ្វេងស្ដាំរបស់វ៉ាន់ដេតបាទត្រូវឆាយមាសឆក់ស្ដាំបានមួយវិញមង្គោគៀវកីឡាករសឹមវ៉ាន់ដេតឈ្នះកីឡាករមង្គោក្រហមដោយបន្ទុកបាទមង្គោគៀវសឹមវ៉ាន់ដេតឈ្នះមង្គោក្រហមដោយបន្ទុក